បន្ទលនេនជាទីមេត្រីកាលពីម្សិលមិញនេះដែរអាយដាមឆៃរតសែនរដ្ឋមេត្រីក្រសួងអភិវឌ្ឍជនបទបានអនុញ្ញាតឲ្យនាយិកាទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េកយការប្រចាំកម្ពុជាចូលជួបសម្ដែងការគួរសមនៅក្នុងឱកាសនោះអាយដាមបានជៀបជូនដល់នាយិកាអំពីការដាក់ជញ្ជឹងទៅយន្តសាសបញ្ចកោដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនាយិកាទី7ហើយនាយិកាក៏បានបេជ្ញាចិត្តដូចគ្នាថានឹងបន្តជួយអភិវឌ្ឍវិស័យសំខាន់ សំខាន់នៅព្រះរាជាណាចក្រកម្ពុជាបន្តទៀតបន្ទាប់ពីបានថ្លែងនូវមតិស្វាគមន៍ចំពោះលោកស្រីនីយកានឹងប្រតិភូអមដំណើររួចមកឯកឧត្តមរដ្ឋមន្ត្រីបានលើកឡើងអំពីការអភិវឌ្ឍនិងការអភិវឌ្ឍរីចម្រើនលើគ្រប់វិស័យការរំលុបសកលសន្តិភាពការក្តីដឹកនាំដ៏ឆ្លៀវវៃនិងបញ្ញប្រសពរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជានឹងជាស្ថាបនិកសន្តិភាពនៅកម្ពុជា ជាមួយគ្នានេះអេដាមក៏បានជំរាបជូនអំពីយុទ្ធសាស្ត្របញ្ចកោនរបស់រាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី7ក្រោមការដឹកនាំរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាដែលបានដាក់ចេញនៅបេសកកម្មដើម្បីពលលឿនការអភិវឌ្ឍឆ្លុះទៅកាន់ចក្ខុវិស័យកម្ពុជាជាប្រទេសដែលមានចំណូលកម្រិតខ្ពស់នៅឆ្នាំ2050តាមរយៈការដាក់ចេញនៅយុទ្ធសាស្ត្របញ្ចកោនដំណាក់កាលទី1ដែលមានបាវចនា5គឺកំណើនការងារ សមត្ថភាពប្រសិទ្ធភាពនិងចេរភាពដោយផ្អែកទៅលើអតិភិភាពគន្លឹះចំនួន5មនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យា digital ឯកឧត្តមរដ្ឋមន្ត្រីបានបន្តជំរាបជូនអំពីបញ្ហាប្រឈមដែលក្រសួងកម្ពុជាប្រទេសដូចជាការកំណត់ទិសដៅអតិភិភាពទៅលើការពង្រឹងគុណភាពប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធរូបវន្តជនបទការអប់រំប្រជាជននៅជនបទ ឲ្យប្រកាសការរុះរើដែលមានអនាម័យល្អកែលឿនទៅចិត្តបង្កើតមុខរបរបង្កើនចំនួនគ្រូសាស្ត្រនៃជនបទតាមរយៈការរៀបចំបង្កើតឲ្យមាននៅភូមិគម្រូជាដើមជាមួយគ្នានោះដែរអាយ៉្រាមរដ្ឋមន្ត្រីបានជម្រាបជូនលោកស្រីនាយកានិងសហការីអំពីសមិទ្ធផលក៏ដូចជាវឌ្ឍនភាពដែលជាកិច្ចសហប្រតិបត្តិការរវាងกระทรวงអភិវឌ្ឍជនបទនិងកយការនេះពេកកន្លងតើលោកស្រីនាយកាបានបដិញ្ញាចិត្ត បន្តសហគមន៍ជួយกระทรวงលើការអភិវឌ្ឍជនបទដែលមានដូចជាបន្តជួយពង្រឹងសមត្ថភាពបន្តថែមទៀតលើមជ្ឈមណ្ឌលអភិវឌ្ឍជនបទមិត្តភាពកូរ៉េកម្ពុជានៅខេត្តកំពង់ស្ពឺការជួយបន្តអភិវឌ្ឍភូមិគម្រូនិងសន្តិភាពតាមរូបមន្តចលនាភូមិថ្មី SMU និងការជួយលើការបណ្ដុះបណ្ដាលធនធីមនុលើវិស័យអភិវឌ្ឍជនបទផងដែរ